Can you come here? Okay. Kon kat tiet. What's your name? Hildravichem. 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 Ayu paman? Ayu man. Che nyai khmai ot? Che to. Khom nyai angli. Che nyai khmai? Chbas mong. Ayu man chnam? Khnyom ayu 8 chnam. Khnyom ayu 8 chnam chbas chae cha. Ai khom ta su angli ke pi khom mao. Chmuh mai. Ayu man angli mai chae ke chbas teng mong. Cha, rien ku. Cha is go ha. Cha. Paman chnam hai cha. 2-3 chnam hai. 2-3 ឆ្នាំហើយ 2-3 ឆ្នាំហើយអត់ទេប៉ុន្តែមិននិយាយលេងសើចទេមិនធំនឹងនិយាយខ្មែរបានទេប៉ណ្ណានស៊ីអេឈុងច្បាស់ចេះចាដូចកលាកោបាល់ទាត់ច្បាស់ចេះហ្មងហ្នឹងហើយអាយកូនរៀននៅសាលាណាខ្ញុំរៀននៅសាលា Soundskool ចាចាំតាជូនមកមួយប្រុសមួយអរគុណ Thank you សុំសាណាអរគុណច្រើនក្លាហានណាមួយណាខំប្រឹងខំប្រឹងឲ្យច្រើនរហូតក្មួយប្រហែលជា 2-3 ឆ្នាំទៀតអ្នកវៃស្គូនអូទឹកណាមួយណាអរគុណចាតាមមកសម្រាប់បងបានចិត្តមួយអូខេសម្រាប់មិនចឹងណាមួយណាអូខេ